សម្ដេចចបដីស្វាគមន៍យន្តហោះគ្រឿងទី1របស់ Air Asia Cambodia ដែលបានមកដល់អាកាសយានដ្ឋានអន្តរជាតិភ្នំពេញនៅព្រឹកថ្ងៃទី21ខែមេសាឆ្នាំ2024សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានថ្លែងស្វាគមន៍យន្តហោះគ្រឿងទី1របស់ Air Asia Cambodia ដែលបានមកដល់អាកាសយានដ្ឋានអន្តរជាតិភ្នំពេញតាមរយៈបណ្ដាញសង្គម Facebook ផ្លូវការរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតបានមានប្រសាសន៍យ៉ាងដូចនេះថាសូមស្វាគមន៍យន្តហោះគ្រឿងទី1របស់ Air Asia Cambodia ដែលបានមកដល់អាកាសយានដ្ឋានអន្តរជាតិភ្នំពេញនៅថ្ងៃទី20ខែមេសាឆ្នាំ2024យន្តហោះនេះមានឈ្មោះថានាគក្រហមមកពី Air Asia Cambodia ដែលជាសមាជិកថ្មីនៃគ្រួសារ Air Asia Vision Group យន្តហោះគ្រឿងទី1នេះដោយមានរចនារូបប្រាសាទអង្គរវត្តនិងអក្សរ Cambodia យ៉ាងស្រស់ស្អាតដើម្បីត្រៀមហោះហើរបង្ហាញនិងហោះហើរសាកល្បងនៅថ្ងៃទី30ខែមេសាខាងមុខនេះដើម្បីទទួលបានវិញ្ញាបនបត្រប្រណិប័តការហោះហើរផ្លូវការរីឯការហោះហើរក្នុងស្រុកជាផ្លូវការនឹងរៀបចំដំណើរការនៅថ្ងៃទី2ខែឧសភាឆ្នាំ2024នាដើមខែក្រោយសូមបញ្ជាក់ថាការវិភាគរបស់ក្រុមហ៊ុនអាកាសចរ Air Asia កម្ពុជានឹងធ្វើការហោះហើរមករវាងភ្នំពេញសៀមរាបចំនួន4ជើងក្នុងមួយថ្ងៃនឹងទិសដៅទៅមករវាងខេត្តព្រះសីហនុសៀមរាបចំនួន4ជើងក្នុងមួយថ្ងៃផងដែរចំណែកឯការហោះហើរក្រៅប្រទេសនឹងចាប់ផ្ដើមនាពេលខាងមុខនេះមជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education